ើយសត្តធម្មកថាមានថ្វៃវោហាពិរោះពិសាបើព្រះអង្គជេនសវណ្ណៈវិញសំលេងស្រួយស្រោកដូចគេបោកបែងកៅព្រោះញោមអាត្មានេះដូចគោលន់ចឹងមែនទេញោមហើយមកធ្វើអីគេហើយញោមឯងគេប្រាប់មកដែរសើភ្ញៀវទាំងអស់ហើយឮថាឮដឹកគុណជៀនព្រមថាអស់ប្របអាម៉េចមកពីញោមខ្លះចូលតិចតិចប៉ុន្តែដួសសាច់ច្រើនណាតើអស់អលេងហើយលោកមានអីញោមជីវិតលោកសង់នឹងក្រទេដោយព្រះអង្គគ្រូផុនវុទ្ធីវិញបួសចិត្ត40ប្រសាឡើយហើយគ្រាន់តែលុយទិញក្រាស់សត្វសក់អត់មានហងហើយទៅពឹងស្អីញោមជីវិតប្រសង់អ្នកបួសនឹងឥឡូវនេះព្រះអង្គបានផ្ដើមធ្វើបុណ្យផ្កាប្រាក់ដើម្បីប្រមូលបច្ច័យកសាងហេដ្ឋារចនាសម្ព័ន្ធនៃវត្តវេលវណ្ណហៅតពាំងខ្នាកសាងសាលារៀននេះគឺផ្ដល់ចំណេះចេះដឹងច្រើនញោមហើយដល់បានចំណេះចេះដឹងកូនចៅញាតិញោមបានមកសិក្សាទៅនឹងបានចេះដឹងទៅដល់ពេលបានធ្វើគ្រូប្រាក់ខែមកចាយទាំងម៉ែទាំងកូនសល់ប្រហែលចាក់ទុយលេខខ្លះពីអីហីចាក់ទុយលេខមែនអញ្ចឹងអ្នកធំត្រូវអីហាយមកមុខអ្នកធំត្រូវត្រំត្រូវមែនញោមនេះអេដល់បានចំណេះចេះដឹងដឹកនាំក្រុមគ្រួសារឲ្យបានសុខចម្រើនសំដូចបុរាណភាសិតលោកពោលថាខែរះឆ្លងផ្លូវកូនកើតមុនឪបានចៅពូតាទឹកលិចចុងរស័យត្រីក្រៀមសកាទឹកលិចចុងស្លាកពើហាលកោកណាញាតិញោមកើតមុនអាត្មាដឹងពាក្យហ្នឹងបានន័យថាម៉េចដឹងមិនដឹងអត់ហើយបើលោកមិនដឹងដែរអត់ណាស់ហ្នឹងហើយអត់ដឹងអីចឹងអើយមើលមើលហើយចឹងចេះមកដែរនិយាយពីមុខស្អាតមិនហឹងមុខបានប្រហែលលោកទេលោកស្អាតជាងហ្នឹងហើយគាត់ទៅគ្រប់អង្គស្អាតទាំងអស់អត់តែអាត្មាមួយរៀងដូចបជាវចងគ្រឿងប៉ុន្តែខ្លួនតូចហ្នឹងគ្រឿងធំណាអត់តាន់ដឹងគ្រឿងខាងក្នុងបានន័យថាចំណេះចេះដឹងហ្នឹងធំដែរប៉ុន្តែធំក្នុងចំណោមអ្នកអំសៅចេះចឹងមែនទេញោមឥឡូវបែរមកវិញថាខែរះឆ្លងផ្លូវហ្នឹងញោមដឹងហើយវងតារារាប់ពាន់រាប់ម៉ឺនដួងប៉ុន្តែมันអាចបំភ្លឺផ្លូវឲ្យភ្លឺបានទេតែព្រះច័ន្ទមានតែមួយវងប៉ុន្តែអាចញ៉ាំងផែនដីទាំងមូលឲ្យភ្លឺយើងសនុកដើរសាសងគ្នាបានហើយដល់ពេលខែភ្លឺយើងសនុកទៅញោមសនុកมันសនុកអង្គុយនិយាយដើមលោកក៏សប្បាយងប់អង្គុយនិយាយដើមម៉ែក្មេកក៏សប្បាយគួយនិយាយដើមប្តីក៏សប្បាយចឹងមែនទេហើយដើរនិយាយដើមប្តីហ៎អត់ទេហើយត្រឹមត្រូវមមណាស់និយាយចឹងព្រះអង្គអើយហើយមើលមុខអ្នកអត់និយាយដើមប្តីហើយត្រឹមត្រូវមែនដុំនេះចឹងងប់តសក់អាត្មានិយាយដើមប្តីនិយាយដើមម៉ែក្មេកមិនទៅហងប្តីហងខ្មោចទេហងអើយសវណ្ណក្រោមដើមស្វាយតាំងពីព្រលឹមហើយប្តីហងពីមុនធ្វើអីទៅកំសក់ចាប់ហើយច
ឹងព្រះអង្គចេញសវណ្ណៈអីបើថាបានបួសអីបួសមកជីវិតឆាចោលហ្មងទៅកុំសឹកអីសឹកមិនបានទេឥឡូវនេះតាមភូមិតាមស្រុកលួចមនចាប់បានអាណានតិតលួចឆ្មាលោកចាប់បានអាណានតិតដែរចោះលួចគូតមីក្រូលោកអាណាគេតិតដែរអីអីមិនមកអើតមើលដែរស្គាល់ឡុងចន្ទថាយងប់ឡុងចន្ទថាមិនហឹងអឺតែយូចង់ហើយមិនអញសូមអនុមោទនាញោមបែងធ្វើកុំសម្បើមរឹកពេកមើលថ្ងៃមុនទេទេហើយចឹងអាទេនៅវត្តអង្គក្រូចកុំអាទេទេពូនោះមកពីណាចាប់អាត្មាថើបខ្សើបថ្ងៃនឹងញាក់បបិះងាប់ញោមពងអាចឹងអំពងកានទេអញ្ចឹងដល់សួរទៅគាត់ស្រឡាញ់ពេកស្ដាប់ឮតាមប៉ុះបាយបាយងាប់លោកមកកណោមមើលអើតមើលឡុងយ៉ាងថាអណតាស្អាតមុខដល់លក់ទៅក្របលុញមិនញោមសบายចិត្តទេសบายចិត្តខ្លាំងទេចេញទៅវិញប្រយ័ត្នដាក់ស្បែកជើងឲ្យដឹងបោះលោកបោះប្រសក់បាត់មានប្រឡំអញ្ញែអញ្ញែប្រហែលឲ្យស្គាល់មុខតាមទៅទៀតដល់ទៀតឥឡូវនេះញាតិញោមគិតពិចារណាទៅណាព្រះច័ន្ទតែមួយដួងគត់ប៉ុន្តែអាចញ៉ាំងផែនដីឲ្យភ្លឺបានយ៉ាងណាមិញក៏ដូចជាកូនយើងគ្រប់គ្នា6 7អ្នកឧបមាថា7អ្នក6អ្នកมันអាចញ៉ាំងម៉ែឪឲ្យកុំថ្កើងបានទេតែម្នាក់គត់ដែលបានចូលសិក្សារៀនសូត្រនៅសាលាដល់ឲ្យយូរទៅបានចំណេះចេះដឹងមានប្រាក់ខែមានការងារធ្វើចិញ្ចឹមម៉ែចិញ្ចឹមឪឲ្យរស់មកក្រុមគ្រួសារក្នុងតកលឹងឯងគឺថារីចម្រើនដោយសារកូនតែម្នាក់ប្រៀបដូចព្រះច័ន្ទដែលមានរស្មីបំភ្លឺផែនដីទាំងមូលខ្លាំងជាងតារាគឺផ្កាយចឹងមែនទេញោមអញ្ចឹងក៏សាងសាលានេះមិនមែនអត់ប្រយោជន៍ទេបានប្រយោជន៍ជាសាធារណៈដើម្បីសិក្សានៅចំណេះវិជ្ជាចំណេះវិជ្ជាមានច្រើនញាតិញោមទី1យុទ្ធវិជ្ជាវិជ្ជាចម្បាំងមានកាប់ដាវកាប់លំពេងបោកគ្រាប់បែកបាញ់កំភ្លើងដាក់មីនទៅខ្ទុះងាប់ទាំងអស់គ្នាតែស្គាល់មីនកែបអត់ដែលអាហ្នឹងដូចអង្កែបចឹងលោតដូចអង្កែបចឹងអូអត់ស្គាល់ចប់ប្របោយំអាត្មាតាំងពីកើតមកមិនដែលឃើញមីននេះមីនស្អីទេគេហៅអាមីនតោនវានោះឃើញម្ដងញោមចង់ឲ្យយកមកស្ងោស្មានតែទំលងអាហ្នឹងប្រប៉ុនចានណាប្រប៉ុនឆ្នាំងហ្នឹងអាត្មាទៅជេរដែរញ៉ឹងទៅចាក់ក្រៃទៅឃើញអាហ្នឹងតែអាហ្នឹងបើគ្មានចំណេះវិជ្ជាក៏បោកមិនខ្ទោះដែរអាហ្នឹងអត់បានទេបោកមិនស្រួលងាប់ម៉ែឪយើងហ្នឹងហើយកណ្ដេះមិនមែនស្រួលទេមិនចាំសាច់បើកបាត់មុខដល់អីទេចិត្តជុកចិត្តកូនម៉ែបលែងឲ្យអស់ហ្មងហ្នឹងហើយកណ្ដេះយុទ្ធវិជ្ជាវិជ្ជាចម្បាំងយន្តវិជ្ជាវិជ្ជាគ្រឿងចាក់វិជ្ជាគ្រឿងចាក់ដូចឡានម៉ូតូអីសារៀនហ្នឹងមែនទេញោមបើមិនបានចូលសាលាចេះធ្វើទេនេះសាលាហ្នឹងមានប្រយោជន៍ខ្លាំងមកម៉ាអូវិជ្ជាវិជ្ជាវិជ្ជាពេទ្យពេទ្យហ្នឹងក៏ត្រូវមានវិជ្ជាដែរបើអត់មានវិជ្ជាចាក់គេងប់ច្រើនណាស់ណាមិនមែនស្រួលទេអាត្មាថ្ងៃក៏ឡាប់ឡានប៉ះពេទ្យស្តាបលឹងហោះស៊ីផលិតណាចាយដូចចាក់គោយហ
ើយម្រាមដៃគេនោះលេខប៉ិនមេជើងឡុងចន្ទាម៉ែអើយគាត់នៅបតោសរុំមកកផ្លោកលេងពេ6នាក់ចាក់ដៃនេះ3ដៃនេះ3បានដូនបានតាមិនមែនកុំងប់ហ្នឹងឯងលោកអើយលោកប៉ុន្តែជីវិតថ្លៃអត់អីដែរខ្ញុំបីត្រឡប់ឯងនៅតឡងចន្ទាដែរបើខ្ញុំឯងងប់អស់ហើយនេះសោយស្អីអញ្ចឹងមែនណាហើយខ្ញុំខ្លះគាត់ថាងតាំងពីកឡាបឡានស្អាតជាងមុនហ្នឹងស្អាតមែនខ្ញុំនេះបជ្រុយណាហើយបបេម៉ត់មានបជ្រុយដែរជេរចាញ់គេហើយម៉ត់ចោលបើនាងណាបានសំណាងហើយអឺអឺតែមែនណាសំណាងហើយមិនចេះវាយមិនចេះដំអីទេបើប្រមាថាបើអស់និស័យទៅមានប្រពន្ធអីឆ្លោះគ្នាអីស្ដីបដៅអីនិយាយថាស្រួលបួលលើកធលើកអាឲ្យស្ដាប់តែបើលើកវាមិនស្ដាប់ហែកមាត់វាញាត់ខ្វាត់មកខ្ញុំចេះរកបថយចឹងមែនណាខ្ញុំហើយបើបានធ្វើកូនប្រសាម៉ែក្មេកណាបើម៉ែក្មេកនិយាយដើមហើយគឺនិយាយវិញហើយមិនអោយចាញ់មញ្ញាទេគេសើចស្រួលមែនអូនកាត់អីដល់ឃើញឡុងចន្ទថាមើអើតមើអីណាហើយស្មានតែកំមុំមិញខំអតាចាស់សោះទេសនាចាស់ចាស់អង្គុយមុខហត់មកមិញព្រោះតែបានក្មេងក្មេងគ្រូបែងងប់ចោលទេមានដឹងហត់អីមែនទេទៅតាមពុតបានគុណបំចាស់ចាស់ហើយមើតាតាមើអើតមើទៀតនោះអង្គុយនំអស់ចិត្តមកអើតមើលទៀតឯណាមកចូលមកចិត្តមកខ្ញុំទៅមកអូទៅមកម៉ោងអូតាឯងទៅខ្លួនឯងកន្លះម៉ោងទៅអីមានកំងមានអីអីមុខដាលដាលចឹងណាស់អញ្ចឹងអង្គុយសបួលកងអត់អីទេចាំហើយចាំអាត្មាឲ្យមើលមុខមកបន្តិចអត់ស្ដាប់តាមមជួរចង់ឃើញមុខម្នាក់15000ឲ្យហើយមកមកបុនមិនមែនឲ្យញោមសម្រក់ទឹកភ្នែកទេអាណាងាប់អាណាអីណាចេះយំឥឡូវនេះអាត្មាគ្រាន់តែចូលរួមសម្ដែងខ្លះខ្លះអារឿងភេវនាភេវនាហ្នឹងណាញោមគេធ្វើឲ្យចិត្តយើងស្ងប់ស្ងាត់ភេវនាហ្នឹងពិចារណាដកដង្ហើមចេញចូលក៏ដឹងចេញក៏ដឹងអញ្ចឹងណាអានឹងខ្យល់ចេញខ្យល់ចូលអីមើលនិយាយតែនមែនមិនចង់ជឿទៀតអានឹងខ្យល់ចេញខ្យល់ចូលខ្យល់ដកដង្ហើមចេញក៏អាត្មាដឹងចូលដកដង្ហើមចូលក៏អាត្មាដឹងធ្វើចិត្តឲ្យស្ងប់ស្ងាត់កុំឲ្យចិត្តយើងរសេមរសាមខ្លះនឹងភាវនាខ្លះលួចនិយាយដើមគេខ្លះលួចនិយាយដើមលោកខ្លះយើទៅដឹងស្អីណាទេហើយភាវនាគេដែរជួនកាលទៅរៀនធរៀនអីបានមួយមេពីរមេដូចយាយមួយណាយាយមួយនឹងមុខស្តៀងយាយយាយម៉ាណែប៉ណ្ដឹងដឹងយាយមួយណាសង្ស័យយាយមួយនេះហេមិនស្រួលយាយមួយនេះដូចជួបមុខនៅឯណាចេះទេនៅឯណាទៅតាមតាមទៅស្ពាំងអីស្ពាំងស្ងាមគុំដុំអូហ្នឹងហើយសាធុហ្នឹងហើយមុខដូចកសាំងនិយាយថាយាយមួយហ្នឹងគាត់ទៅសិក្សាពីលោកហើយលោកម្អងហ្នឹងមុខស្តៀងលេខគុណចេនសវណ្ណៈហ្នឹងសង្ស័យអង្គហ្នឹងហងញោមស្រួលព្រួយហើយអីហើយទៅរៀនសមាធិណាដល់រៀនចោះរៀនឡើងលោកឲ្យធម៌មួយម៉ាត់ពីរចឹងទៅបានលោកថាណាយាយ
ដល់ផ្ទះវិញរៀបអាសនៈអីស្រួលហើយពិចារណាធម៌បើលឺស្អីមកវិញប្រាប់អាត្មាទុកអាត្មាបោឲ្យហេលោកនឹងខ្លាំងហើយញោមសង្ស័យគ្រូឆ្នាំដល់ហើយរៀបចុះរៀបឡើងខ្វះកន្លែងរៀបកូនគេថាលើផ្ទះអាយោអាយ៉ារៀបនៅអាចង្រុកស្រូវចង្រុកស្រូវរៀបចុះរៀបឡើងអង្គុយភាវនេតែញ៉ឹងចាណាចុះឡើងចុះឡើងសាប់លឺជីបក្រក់យាយនេះតោះអាចបានធមមួយហ៎ទៅប្រាប់លោកទៅប្រាប់លោកដូចគុណលឹងឯងមិញកាណាសមាធិឬជាបក្រកបានលោកនោះក៏ឆ្ងាញ់ទៀតអូអាហ្នឹងបានកកកសន់ធោកកកសន់ធោហ្នឹងមន់ញោមហ្នឹងហើយបើមិនជឿសួរព្រះអង្គគ្រូផុនវុទ្ធីមេអាត្មាចេះថារៀនស្បត់ឲ្យងប់ជ្រូកឈឺជាបក្រកលោកគេបោះអូបានកុកកសនធោមកអងទៅវិញយីស្អែកឡើងលឺអីប្រាប់អាត្មាទៀតដល់លើកទី2លឺជាបក្រកជាបក្រកអូយ៉ាងបានប្រាស់4ព្រះអង្គកុកកសនធោកោណាកែមនុស្សកាសបោណាសមណៈគោដំ4ព្រះអង្គដល់ពេលអាថ្ងៃទី3លន់ហ្មងជាបក្រកជាបក្រកជាបក្រកជិត100ដងចេះយីចេះឆ្ងល់ចេះអញបានព្រះច្រើនមកម៉េះអញព្រះអីព្រះច្រើនមកម៉េះដល់អើតមើលក្រោមម៉ែសាកូនមន់ចាំចុះឲ្យសំមុខយីហ្នឹងនឹងជាប្រកកកសន្ធោអូមើលមុខកកសន្ធោហ្នឹងតែយូរហត់អមែនហ្នឹងហើយហើយបនផ្កាអាត្មាដល់ឃើញផ្កាសប្រាយអាត្មាដូចនឹកឃើញញោមផ្កាខ្លះផ្កាឡូវមានច្រើនញោមខ្លះគេហែស្រូវទៅវត្តណាមួយគេថាផ្កាស្រូវសំបីតាស្រូវក៏មានផ្កាដែរវត្តណាខ្លះអត់មានអុសដុតទៅកាប់ពីភ្នំមកគេហែទៅម្លានគេថាផ្កាអុសម៉ែហើយគាត់ទៅអុសផ្កាដែរសង្ស័យផ្កាយាយនងមមស្រួលហើយបើវត្តណាអត់កតេលគេហែកតេលទៅវត្តណឹងមួយគេថានឹងផ្កាកតេលឥឡូវស្អីក៏ផ្កាដែរប៉ុន្តែផ្កាក្នុងទីនេះផ្កាប្រាក់នេះគឺប្រមូលបច្ច័យដើម្បីកសាងសាលារៀនណាញោមដើម្បីជាប្រភពផ្ដល់ចំណេះចេះដឹងអាត្មាដល់ចឹងចង់វល់មុខអមសាយមកចេះអត់មានថ្មីលីងពីមុខចាំមកចុកឆ្នាំមកទៅងាប់ឡងយ៉ាងថារហោមិនញោមកើតអីសូមអនុមោទនាពីសាធុពីតង់កោមកក្រោលតងោលតងអស់ណាគេមានដឹងឯណាគេអឺអត់ដឹងម៉ោង8តែងខ្លួនម៉ោង9ពោះធំណាគេអត់ដឹងទេអូញោមយ៉ាប់មែនតើអញ្ចឹងសូមឲ្យញាតិញោមទាំងអស់ជ្រះថ្លាចំពោះបុណ្យនេះទាំងអស់គ្នាញោមណាហើយខ្ញុំកណាអាត្មាមិនបានចូលរួមអីពិសដាទេចូលរួមសំដែងដោយខ្លីប៉ុណ្ណេះហើយបើមិនអស់ចិត្តទេជិះម៉ូតូទៅតាមស្ដាប់នៅដងតុងរោលឺហេតែបើទៅដៃតាទេមិនបាច់ទៅទេកុំរៀងចូលវត្តដៃតាទេ
ដោយណាមកឲ្យណាឲ្យមានស្អីខ្លះក៏មករបៀបដៃតទេចេះមកដែរហើយចំដុំនេះមានមកវត្តតពាំងខ្នាអីថ្ងៃសិលថ្ងៃអីមានដែលថ្ងៃសិលអីមកវត្តអីមានតែបាយហើយសម្លកកោមកវិញទៅផ្ទះវិញដោយមន់ឆាក្តៅទៅផ្ទះហ៎អត់មានទេហើយត្រឹមត្រូវមែនទេនិយាយចឹងលោកខ្ញុំកណាចូលរួមឆ្លើយប្រកេនចូលរួមប៉ុណ្ណេះចុះมันបានពឹសស្ដាអីទេហើយបើសិនជាសំដែងទៅប៉ះប៉ល់យាយណាអីក៏អាត្មាมันប្រកែប្រកានដែរសុំតែមរួយខ្លួនទេញោមណាហ្នឹងហើយហើយសូមលើកឡើងបនកសលប្រកេនព្រះអង្គគ្រូគ្រប់ព្រះអង្គបួសម៉ាយយោបាច់សឹកដកតាអាត្មាមួយបានហើយហើយជូនបនយាយតាគ្រប់គ្នាទទួលបានចំណាយបនកសលកើតអំពីធម្មទានធម្មទេសនាក្រេ5នេះគ្រប់ព្រះអង្គគ្រប់ញាតញោមគ្រប់គ្នាសូមអនុមោទនាសាធុបានលើល្អណាប្រយ័ត្នច្រឡំស្បែកជើងលោកអនុមោទនាហើយអត់ណយទៀតណាគាត់ណាចឹងក៏សាធុដែរហើយមើលសាធុហ្នឹងអាត្មាគាត់ណប្រាប់ទេបើសាតធុចិត្តមិនទៅជួបខ្មោចខ្មោចម្លងហងឯងសាធុបានចិត្តគិតបែកជើងអញស្រលៃបាត់អីយ៉ាងអានឹងអត់បានទេយល់ទេសាធុនឹងសាមាត់ហើយចិត្តនឹងជ្រះថ្លាមែនមែនសាធុនឹងប្រែតកម្មញ៉ាំងចិត្តឲ្យសម្រេចម្យ៉ាងទៀតប្រែថាប្របីអានឹងសាធុសស្អាធោសុឯងមិនអញ្ចឹងលេងសាធុអាធុនឹងដាក់ហាលហាលថ្ងៃដល់ត្រូវទឹកភ្លៀងឲ្យកូនសាទុកអានឹងសាធុអាមួយសាធុយល់ទេហើយកុំចេះអាសាអូសានឲ្យស្ដាប់ផងហើយស្រែកបែកអង្គងកចោលលោបានបនច្រើនអញ្ចឹងឯងខ្ញុំហ្នឹងហើយប៉ុន្តែស្រែកចុះស្រែកឡើងដល់ផ្ទះលោកអញស្ដាប់លោកទេសនាក្រេ5គាត់ថាសាធុឈឺអង្គងកចិត្តមួយខែអាហ្នឹងមកពីយើងចូលចោស្រែកមិនចេះគិតអញ្ចឹងហើយនិយាយបាននោះនៅរឹងទៀតណាអត់បានឥឡូវលោកប៉ុណ្ណេះណាហើយសូមប្រគេនទូនាទីនេះដល់ព្រះអង្គគ្រូប្រធានកម្មវិធីគណៈសូមរតនានិមន្តសូមអនុមោទនា